្រតិបត្តិព័ត៌មានរបស់ក្រសួងធនធានទឹកនៅអូតូនិយមស្ដីពីស្ថានភាពធាតុអាកាសសូមគោរពជំរាបជូនអំពីស្ថានភាពធាតុអាកាសនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី8ខែសីហាឆ្នាំ2024សម្ពាធទាបក្របដណ្ដប់មកលើសមុទ្រចិនខាងត្បូងឆូងសមុទ្រថៃភាគកណ្ដាលនៃអាងទន្លេមេគង្គនិងមកលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី8ដល់ថ្ងៃទី10ខែសីហាឆ្នាំ2024 1. តំបន់វាទំនាបសីតុណ្ហភាពមធ្យមអបបរមា 24 អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា 34 អង្សាសេខ្យល់បក់មកពីទិសនិរតីនិងទិសបច្ចឹមមានល្បឿនមធ្យម 2.50 ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងសៀមរាបពោធិ៍សាត់កំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនៅខ្ចៅកន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី 10% 2. តំបន់កំពង់រៀបសីតុណ្ហភាពមធ្យមអបបរមា 23 អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា 35 អង្សាសេខ្យល់បក់មកពីទិសនិរតីនិងទិសពាយ័ព្យមានល្បឿនមធ្យម 3 ម៉ែត្រក្នុង1វិនាទីខេត្តកំពង់ស្ពឺបៃលិនឧដុង្គមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនៅខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី 5% 3. តំបន់មាត់សមុទ្រសីតុណ្ហភាពមធ្យមអបបរមា 23 អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា 33 អង្សាសេខ្យល់បក់មកពីទិសនិរតីនិងទិសបច្ចឹមមានល្បឿនមធ្យម 2.50 ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនៅខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី 10% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 50 សង់ទីម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1.50 សង់ទីម៉ែត្រអាស្រ័យដោយបានជំរាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនៅអូតូនិយមថ្ងៃទី8ខែសីហាឆ្នាំ2024សូមអរគុណ។